I like my daily life ខ្ញុំចូលចិត្តជីវិតប្រចាំថ្ងៃរបស់ខ្ញុំ I like my daily life ខ្ញុំចូលចិត្តជីវិតប្រចាំថ្ងៃរបស់ខ្ញុំ You enjoy your day អ្នករីករាយនឹងថ្ងៃរបស់អ្នក You enjoy your day អ្នករីករាយនឹងថ្ងៃរបស់អ្នក He works very hard គាត់ធ្វើការខិតខំខ្លាំង He works very hard គាត់ធ្វើការខិតខំខ្លាំង She smiles every day នាងញញឹមរាល់ថ្ងៃ She smiles every day នាងញញឹមរាល់ថ្ងៃ It makes me happy វាធ្វើឲ្យខ្ញុំសប្បាយចិត្ត It makes me happy វាធ្វើឲ្យខ្ញុំសប្បាយចិត្ត We are very happy ពួកយើងសប្បាយចិត្តណាស់ We are very happy ពួកយើងសប្បាយចិត្តណាស់ They are very kind ពួកគេល្អចិត្តណាស់ They are very kind ពួកគេល្អចិត្តណាស់ I love my family ខ្ញុំស្រឡាញ់គ្រួសាររបស់ខ្ញុំ I love my family ខ្ញុំស្រឡាញ់គ្រួសាររបស់ខ្ញុំ You love your friends អ្នកស្រឡាញ់មិត្តភក្តិរបស់អ្នក You love your friends អ្នកស្រឡាញ់មិត្តភក្តិរបស់អ្នក He loves his job គាត់ស្រឡាញ់ការងាររបស់គាត់ He loves his job គាត់ស្រឡាញ់ការងាររបស់គាត់ She loves her family នាងស្រឡាញ់គ្រួសាររបស់នាង She loves her family នាងស្រឡាញ់គ្រួសាររបស់នាង It is a good day វាជាថ្ងៃល្អមួយ It is a good day វាជាថ្ងៃល្អមួយ We love learning English ពួកយើងស្រឡាញ់ការរៀនភាសាអង់គ្លេស We love learning English ពួកយើងស្រឡាញ់ការរៀនភាសាអង់គ្លេស They love studying together ពួកគេស្រឡាញ់ការរៀនជាមួយគ្នា They love studying together ពួកគេស្រឡាញ់ការរៀនជាមួយគ្នា I feel happy today ខ្ញុំមានអារម្មណ៍សប្បាយចិត្តថ្ងៃនេះ I feel happy today ខ្ញុំមានអារម្មណ៍សប្បាយចិត្តថ្ងៃនេះ You feel tired today អ្នកមានអារម្មណ៍នឿយហត់ថ្ងៃនេះ You feel tired today អ្នកមានអារម្មណ៍នឿយហត់ថ្ងៃនេះ He feels good now គាត់មានអារម្មណ៍ល្អឥឡូវនេះ He feels good now គាត់មានអារម្មណ៍ល្អឥឡូវនេះ She feels excited នាងមានអារម្មណ៍រំភើប She feels excited នាងមានអារម្មណ៍រំភើប It feels nice វាមានអារម្មណ៍ល្អ It feels nice វាមានអារម្មណ៍ល្អ We feel relaxed ពួកយើងមានអារម្មណ៍ស្រួល We feel relaxed ពួកយើងមានអារម្មណ៍ស្រួល They feel happy ពួកគេសប្បាយចិត្តណាស់ They feel happy ពួកគេសប្បាយចិត្តណាស់ I enjoy my life ខ្ញុំរីករាយនឹងជីវិតរបស់ខ្ញុំ I enjoy my life ខ្ញុំរីករាយនឹងជីវិតរបស់ខ្ញុំ You enjoy learning English អ្នករីករាយនឹងការរៀនភាសាអង់គ្លេស You enjoy learning English អ្នករីករាយនឹងការរៀនភាសាអង់គ្លេស He enjoys his free time គាត់រីករាយនឹងពេលទំនេររបស់គាត់ He enjoys his free time គាត់រីករាយនឹងពេលទំនេររបស់គាត់ She enjoys music នាងរីករាយនឹងតន្ត្រី She enjoys music នាងរីករាយនឹងតន្ត្រី It is part of daily life វាជាផ្នែកមួយនៃជីវិតប្រចាំថ្ងៃ It is part of daily life វាជាផ្នែកមួយនៃជីវិតប្រចាំថ្ងៃ We enjoy simple things ពួកយើងរីករាយនឹងអ្វីៗសាមញ្ញ We enjoy simple things ពួកយើងរីករាយនឹងអ្វីៗសាមញ្ញ They enjoy their life ពួកគេរីករាយនឹងជីវិតរបស់ពួកគេ They enjoy their life
ពួកគេរីករាយនឹងជីវិតរបស់ពួកគេ I am happy every day ខ្ញុំសប្បាយចិត្តរាល់ថ្ងៃ I am happy every day ខ្ញុំសប្បាយចិត្តរាល់ថ្ងៃ Daily life is beautiful ជីវិតប្រចាំថ្ងៃគឺស្រស់ស្អាត Daily life is beautiful ជីវិតប្រចាំថ្ងៃគឺស្រស់ស្អាត I wake up early ខ្ញុំភ្ញាក់ពីគេងពេលព្រឹក I wake up early ខ្ញុំភ្ញាក់ពីគេងពេលព្រឹក I wash my face ខ្ញុំលាងមុខ I wash my face ខ្ញុំលាងមុខ I brush my teeth ខ្ញុំដុសធ្មេញ I brush my teeth ខ្ញុំដុសធ្មេញ I eat breakfast ខ្ញុំញ៉ាំអាហារពេលព្រឹក I eat breakfast ខ្ញុំញ៉ាំអាហារពេលព្រឹក I go to school ខ្ញុំទៅសាលារៀន I go to school ខ្ញុំទៅសាលារៀន You wake up early អ្នកភ្ញាក់ពីគេងពេលព្រឹក You wake up early អ្នកភ្ញាក់ពីគេងពេលព្រឹក You wash your face អ្នកលាងមុខ You wash your face អ្នកលាងមុខ You brush your teeth អ្នកដុសធ្មេញ You brush your teeth អ្នកដុសធ្មេញ You eat breakfast អ្នកញ៉ាំអាហារពេលព្រឹក You eat breakfast អ្នកញ៉ាំអាហារពេលព្រឹក You go to work អ្នកទៅធ្វើការ You go to work អ្នកទៅធ្វើការ He wakes up early គាត់ភ្ញាក់ពីគេងពេលព្រឹក He wakes up early គាត់ភ្ញាក់ពីគេងពេលព្រឹក He washes his face គាត់លាងមុខ He washes his face គាត់លាងមុខ He brushes his teeth គាត់ដុសធ្មេញ He brushes his teeth គាត់ដុសធ្មេញ He eats breakfast គាត់ញ៉ាំអាហារពេលព្រឹក He eats breakfast គាត់ញ៉ាំអាហារពេលព្រឹក He goes to work គាត់ទៅធ្វើការ He goes to work គាត់ទៅធ្វើការ She wakes up early នាងភ្ញាក់ពីគេងពេលព្រឹក She wakes up early នាងភ្ញាក់ពីគេងពេលព្រឹក She washes her face នាងលាងមុខ She washes her face នាងលាងមុខ She brushes her teeth នាងដុសធ្មេញ She brushes her teeth នាងដុសធ្មេញ She eats breakfast នាងញ៉ាំអាហារពេលព្រឹក She eats breakfast នាងញ៉ាំអាហារពេលព្រឹក She goes to school She goes to school